ចាសូមគោរពជំរាបសួរពុកម៉ែបងប្អូនចាមកហូបហេមហ៊ីមជាមួយនឹងនាងខ្ញុំចាដើម្បីពង្រឹងអង្គកចាភាសាមួយរយៈនេះប្រហែលជាអង្គកនេះក៏ខ្សោយហើយភាសាតែមានបញ្ហាចាតែទីហ៊ានថៃនៅតែឈ្លានពានមកលើទឹកដីកម្ពុជាអញ្ចឹងទៅឥឡូវហ្នឹងគឺយើងខ្សោយអង្គកចាអញ្ចឹងត្រូវការហេមហ៊ីមដើម្បីជំនួយចា ចាផ្សំចេញពីផ្កាទាំង3ប្រភេទនេះចានិងឱសថបុរាណកូរ៉េច្រើនប្រភេទទៀតចាជួយការពារវិទ្យុសកម្មទៀតផងចាហើយជំនួយកម្លាំងចាពង្រឹងអង្គ